សម្ដេចបាបមរណៈបកុលគឺជាសក្ខីកម្មភាពស្រស់ស្អាតនៃដំណឹងល្អសម្ដេចបាទហ្វ្រង់ស៊ីស្កូបានមានបន្ទូលកត់សម្គាល់នៅគំរូដ៏មានអានុភាពនិងភាពដ៏វិសុទ្ធរបស់សន្តបកុលនៅពេលដែលទ្រង់យាងស្វាគមន៍ចូលរួមនៅក្នុងសន្និសីទដែលរៀបចំដោយក្រសួងទទួលបន្ទុកកិច្ចការសន្តបកុលដែលផ្ដោតលើការធ្វើសាក្សីនៃជំនឿនិងការបូជាជីវិតដើម្បីព្រះសហគមន៍កាលពីចុងសប្តាហ៍មុននេះនេះបើតាមវ៉ាទីកាន់នេះឱកាសនោះសម្ដេចបាបបានចាប់ផ្ដើមដោយការរំលឹកពីសន្និសីទត្រូវបានដឹកនាំដោយព្រះបន្ទូលរបស់ព្រះយេស៊ូវនៅក្នុងការប្រកាសដំណឹងល្អដោយលើកឡើងថាគ្មាននរណាមានសេចក្តីស្រឡាញ់ធំជាងនេះទេការលះបង់ជីវិតសម្រាប់ជំនឿគឺជាការលះបង់ដ៏ធំពោលគឺការលះបង់ដើម្បីមនុស្សជាតិនិងព្រះជាម្ចាស់សម្ដេចបាបបានកត់សម្គាល់បន្តថាមិនគ្រាន់តែទាមទារការខិតខំប្រឹងប្រែងរបស់មនុស្សឬការបដិញ្ញាចិត្តផ្ទាល់ខ្លួនក្នុងការលះបង់នោះទេប៉ុន្តែសំខាន់ជាងនេះទៅទៀតការលះបង់ជីវិតបែបនេះអនុញ្ញាតឲ្យខ្លួនត្រូវបានផ្លាស់ប្ដូរដោយអំណាចនៃសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ដែលមានអត្តន័យមិនអាចកាត់ថ្លៃបានសម្ដេចបាបបានមានបន្ទូលថាតាំងពីបុរាណកាលមកព្រះយេស៊ូវបានគោរពយ៉ាងក្រៃលែងចំពោះអស់អ្នកដែលបានលះបង់ដោយជីវិតរបស់ពួកគេហើយទ្រង់ក៏បានលះបង់បែបនេះសម្រាប់សេចក្តីស្រឡាញ់របស់ទ្រង់ចំពោះព្រះគ្រីស្ទនិងព្រះសាគមសម្ដេចបាបបានមានបន្ទូលទទួលស្គាល់ថាសូម្បីតែសពថ្ងៃនេះនៅក្នុងតំបន់ជាច្រើននៃពិភពលោកក៏មានទូរគតបកុលជាច្រើនដែលបានលះបង់ជីវិតរបស់ពួកគេសម្រាប់ព្រះគ្រីស្ទនៅពេលដែលមានគេបៀតបៀនដោយសារតែការជំរុញដោយសេចក្តីជំនឿលើព្រះជាម្ចាស់ដែលចេញមកការពារយុត្តិធម៌សេចក្តីពិតនិងសន្តិភាពនិងសេចក្តីថ្លៃថ្នូររបស់មនុស្ស